វីដេអូហ្នឹងឃើញថាចូលប្រហែលភាគរយដែរ 90 90ចូល90%ហ្មង ខ្ញុំចង់ឃើញតភ្នែក យើងមកជួបកូនបារាំងម្ដងទៀតហើយតែលើកនេះខ្ញុំចង់ដឹងថាគាត់តាមតន trending មួយនឹងដែរអត់ឥឡូវមើលវីដេអូណា Basele, ranking, tanking, tang. Bambo. Chapa. ចេះរំអត់ trending ឡាមានយ៉ាម៉ាល់ហ៎ស្គាល់ឡាមានយ៉ាម៉ាល់អត់ ស្គាល់កីឡាបាល់ Bambo. Chapa. តែឥឡូវបើរំបានត្រូវឲ្យ50000តែ50000 អូហើយមកហត់ ហមមកត្រូវស្មើនឹងអត់លុយ អត់ខំមានខ្មាស់គេអត់ខ្មាស់គេ ឥឡូវរំបានអត់ អត់ ត្រឡប់មើលវីដេអូនេះមកវិញចាសាប់មើលវីដេអូនេះម្ដង ពេលមើលវីដេអូហ្នឹងឃើញថាចូលប្រហែលភាគរយដែរ 90 ចូល90%ហ្មង អញហមឥឡូវចេញខ្ញុំចង់ឃើញខ្ញុំចង់ឃើញតភ្នែកអូយ ចេះលេង TikTok ទេ ចេះតែ50 50 50 50 OK ស្ដាប់ភ្លេង ដឹងអត់ដឹងអត់ដឹង ឥឡូវមិនគិតតែខ្លួនឯងអាចរំបាន គិតថាអត់ច្រើនជាង អញ្ចឹងសម្រាប់ថាថ្ងៃនេះសល់លុយពួកខ្ញុំស្លៀកខោអាវ Hello Kitty ហើយរំ trending ហ្នឹងធ្វើសបាយសបាយគ្នាឯងគេក៏មិនថាពួកខ្ញុំចូលឥឡូវខ្ញុំសួរស្រីស្អាតមួយសិនថាឲ្យមើលវីដេអូនេះហើយគិតថាចូលប្រហែលភាគរយដែរ គិតថាអត់ផងបងគិតថាវា funny funny អត់ចូលទេ អត់ផង មិនបាច់ខំចាំមើលពួកខ្ញុំប្រែការចូល Team Power Ranger ឯងច្រឡំហើយមកនេះចង់ចែកម្លែកបង្ហាញក៏ដូចជាណែនាំកង់អគុយ brand FJVV គុណភាពល្អហាប់ណែនរឹងមាំតម្លៃក៏សមរម្យទៀតមានច្រើនម៉ូតច្រើនម៉ាកច្រើនពណ៌ច្រើនទំហំច្រើនជម្រើសងាយស្រួលយើងអាចទ្រទម្ងន់បាន200គីឡូហើយកលាំងម៉ូទ័រវិញរហូតដល់12000វ៉ាត់សាកម្ដងជិះបាន70ទៅ80គីឡូម៉ែត្រចង់ជិះដល់រតនគិរីក៏បានដែរគឺជិះក្រោយគូតឡាន ថាលេងនេះជាអ្វីដែលខ្ញុំចង់ណែនាំទៅកាន់បងប្អូនយើងជិះកង់អគុយគឺសន្សំចៃបានច្រើនសម្រាប់ជិះទៅផ្សារទិញបន្លែទប់អូនដើរលេងក្នុងបុរីក្មេងៗជិះទៅរៀនតំណងណាបងប្អូនខ្ជូតខ្ជូតត្មងបើចាប់អារម្មណ៍អាចតាក់ទងសួរព័ត៌មានបន្ថែមបាន Bambo. សូមបងប្អូនបើមិនទាន់បានចុច follow កុំភ្លេចចុច follow មួយផងដើម្បីតាមដានវីដេអូថ្មីៗក្រោយៗទៀត OK អរគុណធំៗប៉ុណ្ណាហើយ។